ទូលព្រះបង្គំជាខ្ញុំម្ចាស់សូមក្រថ្វាយបង្គំព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពស្ក្ការៈដ៏ខ្ពង់ខ្ពស់បំផុត សូមគ្រប់ជម្រាបសួរទ្រទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រី ជាបន្តទៅទៀតនេះសូមគោរពអញ្ជើញទ្រទស្សនិកជនតាមដាននិងទស្សនានៅព័ត៌មានព្រះរាជកម្មភាពព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងទិដ្ឋភាពដូចតទៅនៅក្នុងឱកាសប្រពៃពិធីបុណ្យខួបថ្វាយមហាព្រះរាជកុសលចំពោះព្រះវិញ្ញាណក្ខន្ធសម្ដេចនរោត្តមនរិន្ទ្ររពង្ស ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពរិទ្ធិហឫទ័យយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីបុណ្យដែលបានរៀបចំឡើងយ៉ាងមហោឡារិកអធិកអធមនៅវេលាព្រឹកថ្ងៃសុក្រមួយកើតខែអាសត់ ឆ្នាំជូតទោស័កពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី15ខែកញ្ញាឆ្នាំ2020នៅព្រះចេតិយ៍ដំកល់ព្រះបរមអដ្ឋិសម្ដេចនរោត្តមនរិន្ទ្ររពង្សក្នុងព្រះឧបោសថរតនារាមព្រះកែវមរកតព្រះបរមរាជវាំង ជាងនឹងអញ្ជើញចូលរួមដង្ហែថ្វាយព្រះរាជសកម្មភាពក្នុងព្រះរាជពិធីបុណ្យនាឱកាសនោះដែរមានសម្ដេចព្រះរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមប្រឹក្សាទ័លព្រះមហាក្សត្រនិងស្វាមីសម្ដេចស៊ីសុវត្ថិពងនារីមុនីពងឧត្តមប្រឹក្សាទ័លព្រះមហាក្សត្រសម្ដេចចៅវិវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំង លោកជំទាវខេតកែម៉ាលីស៊ីសូដាឧត្តមប្រឹក្សាទ័លព្រះមហាក្សត្រនិងជាឯកអគ្គរដ្ឋទូតរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិនឯកឧត្តមគុយសុផលឧត្តមប្រឹក្សាទ័លព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមឈៀហនឯកឧត្តមអនសៀម រដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងព្រមទាំងព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំនិងនិមន្តសពមុខមន្ត្រីព្រះបរមរាជវាំងបន្ទាប់ពីព្រះរាជពិធីថ្វាយគ្រឿងសក្ការៈបូជារួចមកព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ព្រមទាំងព្រះរាជវង្សានុវង្សនិងថ្នាក់ដឹកនាំនិមន្តសពមុខមន្ត្រីព្រះបរមរាជវាំងបានប្រារព្ធទៅតាមកម្មវិធីនៃព្រះរាជពិធីបុណ្យមានប្រារព្ធនៅបទនមស្ការព្រះរតនត្រ័យសមាទានសិលនិងវេផតថ្វាយប្រគេនព្រះសង្ឃ5ព្រះអង្គនៃគណៈធម្មយុត្តិកនិកាយលំដាប់អំពីនេះបានយាងនិងនិមន្តសម្ដេចព្រះអភិសិរីសុគន្ធា មហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតវូក្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះមង្គលទេពាចារ្យវង្សអនិតាសម្ដេចព្រះសង្ឃនាយករងព្រមទាំងព្រះមន្ត្រីសង្ឃទាំង5ព្រះអង្គថ្វាយព្រះសតបកករណភិធម្មបង្សកូល នឹងថ្វាយមហាព្រះរាជកុសលចំពោះព្រះវិញ្ញាណក្ខន្ធសម្ដេចនរោត្តមនរិន្ទ្ររពង្សនៅព្រះចេតិយ៍ដំកល់ព្រះអធិរបស់ព្រះអង្គក្នុងព្រះឧបោសថរតនារាមព្រះកែវមរកតនេះជាកិច្ចបន្តព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតរួមដង្ហែដោយសម្ដេចព្រះអង្គម្ចាស់
ឯកឧត្តមលោកចំទៀវជាព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំនិងនិមន្តសពមុខមន្ត្រីព្រះបរមរាជវាំងបានជៀងនិងអញ្ជើញក្នុងព្រះរាជពិធីថ្វាយប្រគេនចង្ហាន់ត្រៃលៀងទេយ្យទៀននិងបវរណាចតុបច្ច័យថ្វាយសម្ដេចព្រះអភិសិរិយសកុន្ធាមហាសង្ឃរាជជាធិបតីកតិឧទ្ទេសបណ្ឌិតបុគ្រី សូមឧទ្ទិសថ្វាយនៅមហាព្រះរាជកុសលកើតឡើងពីព្រះរាជសទ្ធាដល់ថ្លៃថ្លារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីបុណ្យនាថ្ងៃនេះថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានិខ្មែរគ្រប់ព្រះអង្គតាំងពីបឋមវង្សរៀងមកនិង ព្រះរាជវង្សានុវង្សដែលទ្រង់បានយាងចូលព្រះទីវង្គតទៅកាន់បរលោកអនីខាមុកជាពិសេសថ្វាយព្រះវិញ្ញាណក្ខន្ធសម្ដេចនរោត្តមនរិន្ទ្រពង្សត្រូវជាព្រះរាជអនុជតលរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមបានយាងគង់ប្រថាប់សោយសុខក្នុងព្រះសុគតិភព នឹងបានប្រកបនៅសម្បត្តិសួរនិងសម្បត្តិព្រះនិព្វានជាឋានបរមសុខដ៏ខ្ពង់ខ្ពស់អនុភាពនៃព្រះរាជមហាកុសលដ៏ថ្លៃថ្លានេះក៏សូមឧទ្ទិសបួងសួងដល់គុណបុណ្យព្រះរតនត្រ័យនិងទេវតាដ៏មានដៃជះរិទ្ធានុភាពស័ក្តិសិទ្ធិក្នុងលោកមាន
ទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រទេវតាថែរក្សាព្រះរាជាណាចក្រកម្ពុជានិងព្រះឥន្ទព្រះព្រហ្មជាដើមសូមជួយបីបាច់ថែរក្សានិងថ្វាយព្រះពរជ័យព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះចៅក្រុងកម្ពុជាធិបតីព្រមទាំងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃប្រជាជាតិខ្មែរ សូមព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការចាក់ផត់ពីព្រះរោគាទាំងឡាយមានព្រះរាជសុខភាពល្អបរិបូរណ៍និងមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដល់ត្រជាក់ត្រជុំចម្រុងចម្រើនដល់កូនចៅចៅទួតរបស់ព្រះអង្គនិងសូមឲ្យព្រះរាជាណាចក្រកម្ពុជាបានស្គាល់តែសេចក្តីសុខសន្តិភាពនិងវិបុលភាពជាដរាបតរៀងទៅ បន្ទាប់ពីបានបំពេញមហាព្រះរាជកុសលប្រកបដោយភាពខ្ពង់ខ្ពស់នៅព្រះចេតិយ៍សម្តេចនរោត្តមនរិន្ទ្រពង្សបានចប់រួចរាល់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្តេចយាងបន្តបំពេញព្រះរាជកិច្ច តាមប្រពៃណីរបស់ព្រះពុទ្ធសាសនានៅព្រះមហាចេតិយ៍ដំកល់ព្រះបរមអដ្ឋិព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ថិតក្នុងព្រះឧបោសថរតនារាមព្រះកែវមរកតនេះផងដែរ ព្រះរាជពិធីបុណ្យបានយាងនិមន្តសម្តេចព្រះអភិសរិយសកលធាមហាសង្ឃរាជាធិបតីគតិឧត្តេសបណ្ឌិតបុគ្គរីសម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាសម្តេចព្រះមង្គលទេភាចារ្យវង្សអនិតាសម្តេចព្រះសង្ឃនាយករងព្រមទាំងព្រះមន្ត្រីសង្ឃនៃគណៈធម្មយុត្តិកនិកាយទាំង5ព្រះអង្គបំពេញកិច្ចក្នុងព្រះរាជពិធីថ្វាយ ព្រះសត្តបករណាភិធម្មថ្វាយដួងព្រះវិញ្ញាណខន្ធព្រះករុណាព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមបានយាងគង់ប្រថាប់សោយសុខក្នុងព្រះបរមសុគតិភពប្រកបដោយសម្បត្តិសួរនិងព្រះនិព្វានកំបីអខណ្ឌឡើយ
ព្រះរាជហឫទ័យទុកដាក់ដល់ខ្ពង់ខ្ពស់នៃអង្គព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនិងព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដល់ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីបុណ្យតាមព្រះរាជបវេណីដ៏ថ្កើងថ្កានរបស់ព្រះមហាក្សត្រខ្មែរនាឱកាសនោះ គឺជាកតញ្ញូកតវេទិតាធរប្រកបដោយការគោរពដល់ខ្ពង់ខ្ពស់ថ្វាយព្រះមហាករណាធិគុណដល់ប្រសើរថ្លៃថ្លារបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋដែលសម្ដេចព្រះវររាជមាតាជាតិខ្មែរនិងព្រះករុណាព្រះមហាក្សត្រព្រមទាំងព្រះរាជវង្សានុវង្សនិងប្រជាជាតិកម្ពុជាទាំងមូលមានសេចក្តីនឹករលឹកសោកស្ដាយរកអ្វី ព្រៀបទឹមពំបានជាមួយនឹងសេចក្តីអំណរព្រះរាជគុណជាអនេកបកាគ្មានថ្ងៃបំភ្លេចបានចំពោះព្រះរាជឧបការៈគុណដ៏ធ្ងន់បំផុតតាមរយៈស្នាមព្រះហស្តដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្ររបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងមួយព្រះជន្មរបស់ព្រះអង្គបានគិតគូរពីឧត្តមប្រយោជន៍ជាតិលើសអ្វីៗទាំងអស់ក្នុងនោះ ព្រះអង្គបានបំពេញព្រះរាជបូជនីយកិច្ចទាមទារបានមកវិញនៅឯក្រេតបរណភាពទឹកដីបានគង់វង្សព្រះអង្គមានព្រះរាជតម្រិះដល់ភ្លឺស្វាងបំផុតក្នុងព្រះរាជកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិឯកភាពជាតិនិងព្រះរាជកិច្ចស្ថាបនាព្រះរាជសមិទ្ធិផលកសាងសង្គមឲ្យមានការរីចម្រើនតាំងពីក្នុងសម័យសង្គមរាជនិយមដល់រុងរឿងរហូតដល់សម័យកាលបច្ចុប្បន្ន មិនតែប៉ុណ្ណោះសម្ដេចឪសម្ដេចតាសម្ដេចតាទួតជាអម្ចាស់នៃយើងព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ដល់ខ្ពង់ខ្ពស់បំផុតនៅគ្រប់ពេលវេលាក្នុងព្រះរាជកិច្ចរួមសុខរួមទុក្ខជាមួយនឹងទុក្ខលំបាករបស់ប្រជារាស្ត្រទីទ័លក្រប្រជារាស្ត្រជួបការលំបាកដោយធម្មជាតិនិងដោយប្រការផ្សេងៗនៅទូទាំងប្រទេសធ្វើឲ្យកូនចៅចៅទួតរបស់ព្រះអង្គបានរស់នៅក្នុងសេចក្តីសុខសុភមង្គល នឹងចម្រុងចម្រើនក្នុងជីវភាពគ្រួសារនៅព្រឹកក្នុងថ្ងៃដដែលនេះដែរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងថ្វាយគ្រឿងសក្ការៈបូជាថ្វាយ មហាព្រះរាជកុសលចំពោះដួងព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសុរាម្រិតនិងសម្ដេចព្រះមហាក្សត្រីយានីព្រះស៊ីសុវត្ថិមុនីវង្សកុសុមៈនារីរតន៍សេរីវឌ្ឍនាត្រូវជាព្រះវររាជអយ្យកាផ្ទាល់របស់ព្រះករុណាព្រះមហាក្សត្រដែលបានតម្កល់ព្រះបរមអដ្ឋិព្រះអង្គនៅមហាព្រះចក្រីក្នុងព្រះឧបោសថរតនារាមព្រះកែវមរកតនេះ ព្រះរាជហឫទ័យទុកដាក់ដល់ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទៅតាមព្រះរាជបវេណីដ៏រុងរឿងរបស់ព្រះមហាក្សត្រខ្មែរនាពេលនេះគឺជាការសម្ដែងនូវព្រះរាជកិរិយាក្រមនិករលឹកនិងថ្វាយនូវអំណរព្រះមហាករុណាធិគុណដ៏ជ្រាលជ្រៅបំផុត ថ្វាយសម្ដេចព្រះនរោត្តមសុរាម្រិតនិងសម្ដេចព្រះមហាក្សត្រីយានីព្រះកុសុមៈព្រះអង្គមានព្រះរាជគុណូបការៈដ៏ធំធេងប្រោសព្រះរាជទានចំពោះព្រះរាជវង្សានុវង្សនិងប្រជារាស្ត្រខ្មែរពិសេសទៅទៀតនៅក្នុងរជ្ជកាលរបស់ព្រះអង្គបានធ្វើឲ្យសង្គមជាតិមានសេចក្តីសុខសន្តិភាពនិងការរីចម្រើនថ្កុំថ្កើងលើគ្រប់វិស័យ ទ្រទស្សនិកជនជាទីគោរពព័ត៌មានព្រះរាជកម្មភិប្រកាសណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីដែលស្ដេចយាងទតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលា